拼音របស់យើងណា 難不難 យើងប្រែថាតើពិបាកឬមិនពិបាកឬក៏យើងនិយាយកាត់ថាតើពិបាកឬទេពិបាកទេអញ្ចឹងមេរៀនទី11មានចំណងជើង 第11課漢語漢語ភាសាចិន 難不難 難 យើងប្រែថាពិបាកដល់ពេលយើងជាសួរជាសំណួរបែបមានពាក្យពុនៅក្នុងហ្នឹងយើងដាក់ពីរដង 難不難 ពិបាកឬមិនពិបាកឬក៏ពេលយើងនិយាយធម្មតាពិបាកទេពិបាកឬទេណាតើភាសាចិនពិបាកឬទេមេរៀនទី11របស់យើងណា 第11課漢語難不難 តើភាសាចិនពិបាកឬទេហើយយើងនឹងរៀនបន្តទៅគឺយើងនឹងរៀនអំពីពាក្យហើយនឹងប្រយោគមេរៀនរបស់យើងណាអញ្ចឹងអ្នកនេះដែលបានបើកសភៅពុំហើយសូមកត់ចំណងជើងចូលដាក់សភៅមេរៀនរបស់អ្នកគ្នាត្រង់ចំណងជើងមេរៀនដាក់拼音ពីក្រោមហើយយើងបកប្រែជាភាសាខ្មែរអញ្ចឹងយើងមានចំណងជើងបែបហ្នឹងណា 第11課第11課漢語難不難 ភាសាចិនពិបាកឬទេឬក៏ពិបាកឬមិនពិបាកហើយយើងចូលដល់ពាក្យណាសូមកត់ចំណងជើងទៅសូមឆែកតិចថាគ្នាយើងចូលមកបានណាOK 2 4 5មានច្បាប់2នាក់7បាត់ម្នាក់ទៀតបាត់វិជ្ជការណាសូមមិនសិនគាត់ទីសិនមានគ្នាយើងសូមប្រាប់2នាក់ដោយសារអ្នកដែលរៀនជាប់លាប់មាន8នាក់ពីមុន12ប៉ុន្តែមាន2នាក់គាត់សុំសម្រាប់ហើយ2នាក់ទៀតគាត់អត់ធ្វើបានចូលទេគាត់រវល់នៅផ្ទះហើយពិបាករៀនអញ្ចឹងគាត់ណាចូលមើលវីដេអូឬក៏គាត់រៀនតាមសភៅខ្លះខ្លះអញ្ចឹងថ្ងៃនេះច្បាប់អស់2ហើយបាត់វិជ្ជការម្នាក់ទៀតអញ្ចឹងឃើញតែ5ទេនៅសល់ម្នាក់ទៀតអត់ទាន់ចូលអញ្ចឹងអ្នកនេះបានចូលហើយថ្ងៃនេះសូមពិនិត្យមើលមេរៀនទី11របស់យើងទៅយើងបើកមកកន្លែងទំព័រទី51ណាចូលមើលហើយចំណងជើងនៅស្ដាក់ក្នុងក្រុមអ្នកអាចចម្លងអត្ថន័យនៃចំណងជើងហើយចូលទៅកាន់ពាក្យណាតោះអញ្ចឹងយើងបន្តទៅកាន់កន្លែងពាក្យអញ្ចឹងម្ដងទៀតណាមើលចំណងជើងម្ដងទៀតចំណងជើងយើងដាក់ថាទីស៊ឺអ៊ីខមេរៀនទី11ហាន់យូណានពុណានតើភាសាចិនពិបាកឬទេឬក៏ពិបាកឬមិនពិបាកជាសំណួរបែបមានពាក្យពុណានេះរៀនតាំងពីភាគ1ម្ដងហើយអាកន្លែងសំណួរដែលយើងសួរថាឈីពូឈីយោពូយោឈឺពូឈឺហឺពូហឺអាពាក្យដែលយើងនិយាយបែបសំណួរមានពាក្យពុនៅក្នុងសំណួរអញ្ចឹងយើងប្រើពាក្យដែលជាសំណួរហ្នឹងយកទៅដាក់ពុហើយដាក់មួយម៉ាត់ទៀតទៅយើងក្លាយទៅជាសំណួរដែលមានគេថាប្រយោគសំណួរដែលមានពាក្យពុនៅក្នុងសំណួរប៉ុន្តែបើយើងបកប្រែធម្មតាស្មើសំណួរមកធម្មតាប្រែថាដែរឬទេឧទាហរណ៍យើងនិយាយថាហាន់វីណានពូណានតើភាសាចិនពិបាកឬទេពិបាកទេយើងអាចប្រែបែបហ្នឹងដូចគ្នាដូចសំណួរមកឬក៏សំណួរប៉ាអញ្ចឹងណាតើអញ្ចឹងយើងចូលទៅកន្លែងពាក្យតែម្ដងណាចំណងជើងចប់ហើយនឹងណូតហើយយើងចូលទៅកន្លែងពាក្យអូខេសូមចាំបន្តិចណាគឺអូទៅរៀងលឿនពេកអូខេចូលមកកន្លែងពាក្យ生詞ពាក្យអញ្ចឹងយើងមានពាក្យ7ទៀតហើយអញ្ចឹងមុននឹងចូលដល់ប្រយោគយើងរៀនពាក្យរបស់យើងទាំង7នេះឲ្យហើយសិនអស់នេះចាំមើលទាំងអស់នេះទៅនឹងប្រយោគសិនណាអូខេអញ្ចឹង生詞ពាក្យហើយយើងមាន7ពាក្យតែយើងមើលពាក្យទី1ពាក្យទី1យើងមានពាក្យថា作業作業យើងអានថា作業អ្នកខ្លះអាចនឹងលើសំឡេងអ្នកខ្លះអានយៀតែអត់លសអត់ឲ្យអានយៀទេណាយៀវាមានពាក្យរបស់គេយៀឬក៏នេះហ្នឹងអញ្ចឹងសំឡេងយេសំឡេងយៀខុសគ្នាណាខុសគ្នាបន្តិចអញ្ចឹងអាកន្លែងនេះគឺអានយេ作業作業作業ដោយអក្សរយេអញ្ចឹងតែយើងអានសកត់យេហើយបើមានអក្សរមួយទៀតដូចពាក្យថាខែអញ្ចឹងយេអាហ្នឹងសំឡេងខុសគ្នាដាច់បន្តិចណាគ្នាមិនមែនដូចគ្នាទេអញ្ចឹងអានសំឡេងនេះគឺអានយេ作業作業作業នេះយើងប្រែថា homework ឬក៏កិច្ចការផ្ទះឬក៏លំហាត់ដែលប្រស៊ឺបានដាក់ឲ្យនេះធ្វើអញ្ចឹងណានេះឧទាហរណ៍បើយើងរៀនផ្ទាល់ទៅដាក់ homework ឲ្យអ្នកនេះសរសេរនេះសរសេរនោះឬក៏ធ្វើចម្លើយកន្លែងណាเราយកមកកែអញ្ចឹងណាអាហ្នឹងគេហៅ作業ណា作業លំហាត់ ឲ្យយើងធ្វើបន្ថែមឬក៏កិច្ចការផ្ទះ មានយើងរៀនហើយយើងដាក់កិច្ចការលំហាត់ឲ្យសិស្សធ្វើអាកិច្ចការលំហាត់ដែលធ្វើនៅផ្ទះបន្ថែមហ្នឹងគឺ作业作业អញ្ចឹងយើងមានពាក្យ作业អ拼音作គឺវជសលេងទី4作យេយេហ្នឹងគឺជាស្រៈពេញតួឬក៏ព្យាង្គរបស់វាស្រាប់ហើយយើងអានសំឡេងទី4យេ作业作业យើងប្រែថាកិច្ចការផ្ទះឬក៏ homework ហ្នឹងឯងណាមានពាក្យទី2考試考試ពាក្យទី2考試យើងប្រែថាប្រឡងការប្រឡងឬក៏ប្រឡង考試ខោសលេងទី3សឹសលេងទី4ខោខអោខោជាចំណៈខដាក់ស្រៈអោខោយើងអានខោសលេងទី3ខោសឹសឹនេះជាងឬក៏ស្រៈពេញតួសឹហើយយើងដាក់សលេងទី4សឹចឹងយើងអានថាខោសឹខោសឹយើងប្រែថាការប្រឡងឬក៏ប្រឡងឧទាហរណ៍យើងនិយាយថាថ្ងៃនេះប្រឡងជាងយើងខោសឹយើងនិយាយបែបហ្នឹងណាអូខេបន្តចាំពាក្យទី2ចប់ហើយណាចូលមើលពាក្យទី3ចឹងណាចូលមកស្ដាប់ពិសេសអីតន់មកមានសំឡេងដាច់ឬក៏ដាក់នេះគាត់ថាអឺ slow ឡើយណាស្ដាប់អត់តន់ប្រាប់ពិសេសណាតែពេលស្ដាប់បានចូលមកជុំគ្នាហើយស្ដាប់ឲ្យតន់លឺពេលខ្លះក៏បញ្យល់រឿងលឿនគួរសមដែរដោយសារអីចង់ឲ្យលឿនដែរអញ្ចឹងកន្លែងខ្លះក៏ត្រូវលឿនកន្លែងខ្លះក៏ត្រូវបញ្យល់ឡើងវិញល្មមល្មមអញ្ចឹងអ្នកគ្នាចាំស្ដាប់ឲ្យតន់ហើយក៏ត្រាទាំងអស់គ្នាទុកណាអូខេអ្នកនេះសូមកត់ត្រាជាភាសាខ្មែរសិនសូមលើកទូរស័ព្ទមួយដោយសារមានកន្លែងចាស់ងារគាត់ខលមកណាអធិស្ឋានសូមចាំផ្លែយើងបន្តទៀតណាអូខេអញ្ចឹងបានទៅ6នាក់ណា2 4 6 2នាក់សូមបាទអញ្ចឹងអ្នកនេះ6នាក់សូមស្ដាប់ឲ្យតន់ណាតលឺប្រយោគសាថ្មីដោយសារគ្នាយើងទៅចូលម្នាក់ទៀតអញ្ចឹងអ្នកចូលក្រៅវិជ្ជាការចាំកាត់ចំណងជើងនៅក្នុងក្រុមទាំងអស់ដាក់ចូលមេរៀនណាយើងមេរៀនទី11យើងចំណងជើងយើងអានថាតិស៊ឺអ៊ីខហើយចំណងជើងយើងនិយាយថាហាន់អ៊ីណានពូណានតើភាសាចិនពិបាកឬទេឬក៏ពិបាកឬមិនពិបាកណាចឹងបានដាក់ចំណងជើងចូលក្នុងក្រុមហើយយើងចាប់ដើមរៀនពាក្យអញ្ចឹងតោះម្ដងទៀតណាអ្នកគ្នាពាក្យទី1作业作业យើងអានថា作业យើងប្រែថាកិច្ចការផ្ទះឬក៏ homework ដែលគ្រូដាក់ឲ្យសិស្សធ្វើបន្ថែមនៅផ្ទះអាហ្នឹងគឺយើង作业ហ្នឹងហើយណាយើង作业作សលេងទី4ជឺវជសលេងទី4作យេយេជាងជាអ្នកឬក៏ស្រៈពេញតួឬក៏ជាង16តួដែលយើងមានអក្សរយេហ្នឹងគឺយើងអានយេហើយតមកបានយើងសំឡេងទី4ដូចពាក្យរបស់យើងគឺអានយេសំឡេងសកត់តិចចឹងយើងអានថា作业作业កិច្ចការផ្ទះឬក៏ homework ហ្នឹងពាក្យទី2考試考試យើងប្រែថាការប្រឡងឬក៏ប្រឡង考試ខអោខោ拼音ណា拼音ខអោខោសំឡេងទី3ខសឺសំឡេងដាក់សំឡេងទី4សឺអញ្ចឹងយើងអានថា考試ការប្រឡងតែយើងមានពាក្យទី3科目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 នេះយើងប្រែថាមុខវិជ្ជាឬក៏មុខជំនាញអីមួយសំដៅលើនៅពេលដែលយើងរៀននៅសាលាឧទាហរណ៍អ្នកគ្នារៀនមុខវិជ្ជាមួយណាអញ្ចឹងអានឹងពាក្យខមុហ្នឹងឯងណាយើងប្រើពាក្យខមុនេះខមុអញ្ចឹងពាក្យខមុយើងអាចប្រែថាមុខវិជ្ជាដូចអ្នកគ្នាធ្លាប់រៀនមេរៀនកន្លងមកយើងអាចមានពាក្យដែលយើងប្រែថាមុខវិជ្ជាឬក៏មេរៀនអីមួយហ្នឹងយើងដាក់ពាក្យខនៅកតុយឧទាហរណ៍ចុងវិនខហានអ៊ីខអីចឹងប៉ុន្តែឥឡូវយើងមានពាក្យបន្ថែមទៀតបើយើងចង់និយាយថាជាមុខវិជ្ជាអីមួយគឺយើងប្រើពាក្យខមុខមុមានន័យថាមុខវិជ្ជាទេគឺអាមួយដែលតម្លៃហ្នឹងគឺហៅមុខវិជ្ជាយើងនិយាយពាក្យថាខមុខមុណាចឹង拼音របស់វាខសលេងទី1ខអឺខសលេងទី1ខមុមអ៊ូមូសលេងទី4មុខមុខមុមុខវិជ្ជាមុខវិជ្ជាណាអូខេខមុពាក្យទី4ពាក្យទី4ចុង学ចុង学យើងអានថាចុង学拼音ជឺអងចុងសលេងទី1ចុងឈៀយើងធ្លាប់រៀនហើយឈៀសឹងឯហ្នឹងឈៀចេញជាអ្នកស៊ីដាក់ស្រៈយេឈៀសលេងទី2ឈៀចុងឈៀយើងប្រែថាអឺថ្នាក់វិទ្យាល័យណាថ្នាក់វិទ្យាល័យចុងឈៀវិទ្យាល័យចុងឈៀវិទ្យាល័យពាក្យហ្នឹងអាចរួមតាំងពីទី7រហូតដល់ទី12ណាចុងឈៀហ្នឹងចុងឈៀវិទ្យាល័យហើយបើយើងចង់ញែកថាអនុវិទ្យាល័យហើយនឹងវិទ្យាល័យដែលញែកចេញជាពីរដូចជាទី9គេហៅអនុតមកទៅឡើងទៅលើទៀតទី10ដល់ទី12គេហៅវិទ្យាល័យកម្រិតខ្ពស់អីហ្នឹងគឺយើងមានពាក្យពីរផ្សេងទៀតគ្រាន់តែថានៅក្នុងជាពាក្យរួមដែលយើងប្រែថាវិទ្យាល័យគឺឬក៏សាលាវិទ្យាល័យគឺយើងប្រើពាក្យចុងឈៀណាចុងឈៀចុងឈៀទី4ហ្នឹងឯងណាទី5ណានណានណានយើងប្រែថាពិបាកពីអ៊ីងនអានណានសលេងទី2ណានណានប្រែថាពិបាកណាណានណានអត់ទៅយើងនិយាយថាពិបាកណាស់ហិនណានហិនណានហើយបើយើងនិយាយថាមិនពិបាកពុណានពុណានចឹងដល់នេះធ្លាប់រៀនពាក្យមួយចំនួនហ្នឹងហើយអាចយកវាមកផ្គុំបានការរៀបរាប់ពាក្យជាមួយពាក្យថ្មីការនិយាយបដិសេធការនិយាយថាណាស់ចឹងណាអញ្ចឹងយើងអាចដាក់ពាក្យបន្ថែមបានដូចគ្នាចឹងទី5ណានពិបាកបើយើងនិយាយថាពិបាកណាស់ហិនណានបើយើងនិយាយថាមិនពិបាកយើងនិយាយថាពុណានតោះពាក្យទី6រងអ៊ីរងអ៊ីរងអ៊ីយើងប្រែថាងាយស្រួលរងអ៊ីទីអ៊ីងរងសលេងទី2ឬអងរងសលេងទី2រងអ៊ីអ៊ីហ្នឹងមកអាពីអ៊ីងរបស់វាហ្នឹងគឺស្រៈពេញតួឬក៏ព្យាង្គ16តួដែលយើងរៀនហ្នឹងគឺមានអក្សរអ៊ីសំឡេងអ៊ីតែដល់ពេលយើងដាក់សញ្ញាទីសំឡេងទី4អានអ៊ីអញ្ចឹងយើងអានថារងអ៊ីរងអ៊ីរងអ៊ីយើងប្រែថាងាយស្រួលដែលមានភាពងាយស្រួលរងអ៊ីរងអ៊ីរងអ៊ីណាងាយស្រួលឧទាហរណ៍យើងនិយាយថាងាយស្រួលណាស់ឧទាហរណ៍និយាយពីមេរៀនដែលយើងរៀនងាយស្រួលណាស់យើងនិយាយថាហិនរងអ៊ីហិនរងអ៊ីហើយបើយើងចង់និយាយថាមិនងាយស្រួលទេពុរងអ៊ីអញ្ចឹងបើយើងនិយាយថាមិនងាយស្រួលអញ្ចឹងវាអាចទៅជាពិបាកវិញអញ្ចឹងណានវិញណាអញ្ចឹងយើងអាចផ្លាស់ប្ដូរគ្នាទៅនិយាយផ្ទុយគ្នាទៅវិញទៅមកបានណាអូខេពាក្យទី7ចុងក្រោយយើងមានពាក្យថាយោអ៊ីសឺយោអ៊ីសឺយើងប្រែថាគួរឲ្យចាប់អារម្មណ៍យើងគួរឲ្យចាប់អារម្មណ៍គួរឲ្យចូលចិត្តពេញចិត្តចាប់អារម្មណ៍ទៅលើរឿងអីមួយយើងប្រើពាក្យថាយោអ៊ីសឺឧទាហរណ៍យើងនិយាយថាភាសាចិនពិតជាគួរឲ្យចាប់អារម្មណ៍ពិតជាគួរឲ្យចូលចិត្តណាស់យើងនិយាយថាហាន់អ៊ីហិនហិនយោអ៊ីសឺអញ្ចឹងយើងនិយាយថារបស់មួយហ្នឹងគឺជារបស់ដែលយើងពេញចិត្តយើងចាប់ចិត្តឬក៏យើងគួរឲ្យចាប់អារម្មណ៍ទៅលើវាយើងមានចំណាប់អារម្មណ៍ទៅលើវាយើងនិយាយថារបស់ហ្នឹងហិនយោអ៊ីសឺយើងថាយើងប្រែថាវាមានភាពតាក់ទាញឬក៏គួរឲ្យចាប់អារម្មណ៍បែបហ្នឹងណាយោអ៊ីសឺចឹងយោអ៊ីសឺយើងអាចប្រែថាគួរឲ្យចាប់អារម្មណ៍ឬក៏មានភាពតាក់ទាញគួរឲ្យចាប់អារម្មណ៍គួរឲ្យចូលចិត្តណាចឹងយើងអាចនិយាយបានបកបែបហ្នឹងណាគាត់ຕົកមកជួរហ្នឹងទៅណាតោះអញ្ចឹងមកសិនរំលឹកថាថ្មីទាំង7ឡើងវិញណាទី1ជួយេយើងប្រែថាកិច្ចការផ្ទះឬក៏ homework ពាក្យទី2ខោសឺយើងប្រែថាការប្រឡងឬក៏ប្រឡងពាក្យទី3ខឺមុខឺមុយើងប្រែថាមុខវិជ្ជាដែលយើងត្រូវរៀនមួយហ្នឹងទី4ចុងឈៀយើងប្រែថាសាលាវិទ្យាល័យឬក៏ថ្នាក់វិទ្យាល័យចុងឈៀទី5ណានណានយើងប្រែថាដែលពិបាកទី6រងអ៊ីយើងប្រែថាដែលងាយស្រួលទី7យោអ៊ីសឺមានភាពតាក់ទាញគួរឲ្យចាប់អារម្មណ៍ឬក៏គួរឲ្យចូលចិត្តយោអ៊ីសឺអូខេអញ្ចឹងពាក្យទាំង7ណាគឺសូមបង្ហាញ បែបហ្នឹង ហើយតមកអ្នកគ្នាសូមទៀងទាត់ជាមួយនឹងការអានសំឡេង រៀនបកប្រែកត់ពីលសុទៅឲ្យទាន់ ហើយបើសិនជាអត់ទាន់ពាក្យណាស្ដាប់អត់ច្បាស់ សូមប្រាប់មកវិញ លសុបញ្យល់ឡើងវិញ ហើយបន្ទាប់មកអ្នកគ្នាចូលទៅរៀនការសរសេរគំនូស។ អញ្ចឹងលសុនឹងបង្ហាញឥឡូវគឺការសរសេរគំនូស ថាពាក្យហ្នឹងសរសេរយ៉ាងណា គូសមួយណាមុន គូសពីណាទៅណា ហើយតបានអ្នកគ្នាចាំយើងទៅរៀនមេរៀន។ អញ្ចឹងយើងទៅមើលគំនូសសិនណា អ្នកគ្នាអាចយកអាក្រដាសដែលលឺធ្លាប់ផ្ញើចូលក្នុងក្រុមឲ្យ ជាក្រដាសដែលយើង print អាចសរសេរគំនូសបានជាប្រអប់ប្រអប់ សរសេរគំនូសហ្នឹងមករៀនសរសេរតាមណា។ តើអញ្ចឹងយើងនឹងមើលទៅការសរសេរគំនូសទាំងអស់គ្នា។ តើចឹងលឺនឹងសរសេរគំនូសឲ្យអ្នកគ្នាម្ដងមួយ ចាប់ពីពាក្យទី1ទៅ គឺពាក្យរបស់យើងគឺពាក្យជក់យេ ជក់យេណា ជក់យេ អ្នកគ្នាសរសេរបែបនេះណា សរសេរអក្សរជក់ ដូចកងជក់ យើងរៀនម្ដងហើយពាក្យជក់ហ្នឹង។ ចឹងកងជក់ យើងរៀនមេរៀនភាគមុន ឬក៏ពាក្យមុនរបស់យើងហ្នឹងគឺមានម្ដងហើយជក់ ឥឡូវយើងមានម្ដងទៀត។ ចឹងរបៀបសរសេរតែមួយទេណា សរសេរបែបនេះ សរសេរបែបនេះ គូទម្លាក់ ហើយបើយើងដាក់ពីរត្រេមកខាងស្ដាំទៀតណា បែបនេះជក់។ អក្សរយេ អក្សរយេណានេះគូទៅឈរ2សិនណា ហើយបើយើងគូឆ្វេងស្ដាំ2ទៀត ហើយបើយើងគូបន្តពីក្រោម យើងអានថាជក់យេ ជក់យេណា។ ចឹងគូបែបហ្នឹងឲ្យបានមកល្មមទៅ មើលទៅដៃយើងស្មើលើក្រោមឆ្វេងស្ដាំអសមល្មមបានហើយ ស្អាតហើយ។ ចឹងហើយរៀនសរសេរម្ដងទៀតម្ដងទៀតទៅ យូរទៅយើងអាចសរសេរបានលឿនហើយចាំស្ទាត់ហើយ។ អញ្ចឹងសូមវឹកហាត់បន្ថែមណា។ ទី2 ពាក្យទី2 考试 អូ អ្នកនៅសរសេរផ្នែកខាងលើ គូសត្រង់បន្ទាត់មួយ បន្ទាត់នេះគូសមកមុំ តមកអ្នកនេះគូសអឺចាំតិចណា សូមលុបសិន។ តែបន្ទាត់មួយខាងលើនេះគឺខ្លីមកមុំប៉ុណ្ណេះ ហើយយើងដាក់បញ្ឈរកាត់បែបនេះមួយ ហើយបើយើងគូសបិទពីក្រោមបែបនេះមកមុំ ហើយណានេះគូសកាត់មកចេះ តម្លាក់ពីលើមកឆ្វេង ហើយណានេះគូសបែបនេះមួយ ហើយបើយើងទាញស្តៀងដូចលេខ5ចឹងណា ទាញតែមិនមែនគូសមូល គូសរៀងជ្រុងជ្រុង បានតម្លាក់ជើងមកចុចចុចជើងតិចដូចលេខ5 ស្តៀងលេខ5ចឹងបែបហ្នឹងណា។ អានេះអក្សរខោ សរសេរចប់មកតួអក្សរខោ សរសេរអក្សរសឹណា នេះគូបតក់មួយ ហើយយើងទាញមកបែបនេះណា។ ចឹងអាបតក់ឲ្យទាញគូជើងចុចជើងចឹង អ្នកនេះធ្លាប់ឃើញអក្សរផ្សេងផ្សេងមានហើយ។ ចឹងតើមកយើងគូស្ដាំបែបនេះមួយ ហើយបើយើងគូសអក្សរខាងក្រោម អក្សរដូចជាអក្សរកុងចឹង តែរៀងប្រឆាក់ជើងតិចចេះ ទាញមកកាត់ខាងលើនេះ ចុចជើងតិច ទាញកាត់ហ្នឹងគឺមកមុំណា មើលដៃណានេះមកសំល្មម ហើយបើយើងបន្តក់មួយនៅខាងលើអាគំនូសកាត់ខាងលើនេះ អញ្ចឹងបន្តក់ប៉ុណ្្នឹងទៅផ្លាយជាអក្សរសឹ អញ្ចឹងយើងអានថាខោសឹ ប្រែថាការប្រឡងឬក៏ប្រឡង 考试作业考试 យើងបានពីរហើយ។ យើងមានពាក្យបន្ទាប់ទី3 ខមុ អក្សរខមុណា ខ្ញុំមើលបងប្អូនណា ខណានៅពិសេសបែបនេះ ប្រឆាកមួយគូក្រោមពីក្រោមបែបនេះ គូប្រឈរពីលើមក ហើយនៅនេះគូប្រឆាកឆ្វេងស្ដាំ ហើយយើងគូត្រេបន្តក់ពីរបែបនេះ ហើយគូបន្ទាត់ពីក្រោមមួយ ហើយវិញយើងគូប្រឈរកាត់ចេះ។ អញ្ចឹងមួយដុំហ្នឹងគឺទៅសេរៀងចិត្តគ្នាមួយម៉ោង កុំឃ្លិចគ្នាពេក ហើយបានអក្សរមុទៅសេបែបនេះ អក្សរមុអត់គឺគូទៅរៀងវិចទៅណា នេះគូមកសំមុំ គូត្រង់មកមុំ ចាសមុណា ខមុ មុខវិជ្ជា។ អក្សរចុងជាចុងណា ហើយស្របរៀនចុងពណ៌ចុងវិន ទាំងគូប្រអប់ចាក់តកោបែបនេះ ហើយយើងគូកាត់កដាល ហើយតមកដាក់អក្សរជា គូបតក់ពីឆ្វេងទៅ2 ពីស្ដាំមកមួយវិញ ហើយបើយើងដាក់លក្ខណៈដូចចបោអញ្ចឹងនេះ ហើយបណ្ដាក់អក្សរខាងក្រោមនេះ ចុងជាសាលាវិទ្យាល័យឬក៏ថ្នាក់វិទ្យាល័យ។ ទី5 អក្សរណានពិបាក ចឹងយើងទៅសេបែបនេះណា ណានទៅសេបែបនេះ ហើយគូប្រឆាកផ្នែកកដាលនោះគឺប្រឆាកពីលើមួយ ដាក់តត្រង់មកក្រោម ហើយបើយើងបន្តក់មួយ ហើយយើងគូស3ត្រេ 1 2 3 ហើយបើយើងគូសប្រឈរមួយឲ្យលើ បើយើងគូសបន្តពីក្រោមមួយនេះ ណាន ណានយើងប្រែថាពិបាក ណានពិបាក។ ពាក្យទី6 រងអ៊ី រងអ៊ី អក្សររងបន្តក់មួយ ដាក់ដូចដបូលអញ្ចឹងបែប នេះ ហើយបើយើងអ្នកនេះគូបតក់សងខាងពីរចេញខាងបែបនេះ ហើយបើយើងគូកដាលដូចតកូលផ្ទះទេបែបនេះជាប់គ្នា ហើយបើយើងដាក់ប្រអប់អក្សរប្រអប់មួយនៅក្រោមរងសរសេរបែបហ្នឹង។ តមកអក្សរអ៊ី អ៊ីនេះអ្នកគ្នា គឺយើងសរសេរមិន គឺយើងសរសេរអក្សររនៅខាងលើនេះ សរសេរអក្សររមួយមក ទៅសុំលុបចោល ដល់សរសេរផ្នែកខាងស្ដាំនេះវិញណា សរសេររចេញមក ហើយនេះទាញមកឆ្វេងមួយ ហើយនេះទាញទៅស្ដាំទៅ តម្លាក់ជិតជើងចេះ ហើយបើយើងទាញពីត្រេទៀតពីក្រោមអាជិតជើងហើយហ្នឹងណា បែបនេះទាញលក្ខណៈមកមុំនេះ ដៃរបស់នេះគូសទៅមកមុំបែបហ្នឹងណា។ តើសរសេរមើលសាថ្មី រងអ៊ី រងអ៊ីប្រែថាងាយស្រួល រងអ៊ី។ អូខេ បន្តមកទៀត អ្នកមានអក្សរចុងក្រោយគឺយោអ៊ីសឺ យោអ្នកនេះស្គាល់ហើយ យោសេបែបនេះមក យោអ៊ី អ៊ីនេះបតក់មួយ គូកាត់កដាក់ខាងក្រោម គូដូចតម្រអញ្ចឹងសងខាងពីរចេះ ហើយបើយើងដាក់ពីក្រោមបិទចេះ ហើយដាក់អក្សររបែបលក្ខណៈរាងចតុកោណ ហើយបានដាក់អក្សរស៊ីននៅពីក្រោមបែបនេះណា។ នេះអ៊ីរងអ៊ី រងអ៊ីយោអ៊ី ហើយមានអក្សរសឺ ចឹងណា នេះសរសេរប្រអប់ដាក់កលាកដាលបិទប្រអប់បែបនេះមួយ ហើយបានដាក់អក្សរស៊ីននៅពីក្រោមមួយទៀត នេះចេញអក្សរសឺ។ ចឹងយើងអានថាយោអ៊ីសឺ 3អក្សរហ្នឹង យោអ៊ីសឺ យោអ៊ីសឺ យើងប្រែថាមានភាពតាក់ទាញ គួរឲ្យចាប់អារម្មណ៍ ឬក៏គួរឲ្យចូលចិត្ត គួរឲ្យពេញចិត្ត គួរឲ្យចាប់អារម្មណ៍ណា យោអ៊ីសឺ។ តោះ អញ្ចឹងអក្សរទាំង7ពាក្យ គឺនឹងសរសេរសាថ្មីម្ដងទៀតណា។ អញ្ចឹងគឺនឹងសរសេរអក្សរជក់យេសាថ្មី ជក់ អ្នកនេះមើលដៃទៅស៊ឺតន ហើយសរសេរតាម រៀនសរសេរតាមណា ជក់យេ សរសេរបែបនេះ។ អូខេ តមកអក្សរខោសឺ ខោ អក្សរសឺ 考试 តមកយើងមានអក្សរខមុ អក្សរខ ខមុ ខមុ។ តមកយើងអក្សរចុង学 អក្សរចុង អក្សរចុង学។ តមកមានអក្សរណាន អក្សរណាន។ តមកមានអក្សររងអ៊ី រងអ៊ី។ អូខេ កន្លែងនេះបាក់សេបន្តិច រងសរសេរខាត់មកនេះតិច អ៊ី រងអ៊ី។ ចុងក្រោយអក្សរយោអ៊ីសឺ យោ អ៊ីសឺ យោអ៊ីសឺ។ យោអ៊ីសឺ យើងប្រែថាមានភាពតាក់ទាញ គួរឲ្យចាប់អារម្មណ៍ ឬក៏គួរឲ្យចូលចិត្តពេញចិត្ត។ អូខេ អញ្ចឹង7អក្សរឬក៏7ពាក្យរបស់យើងយើងចប់ហើយ អញ្ចឹងអ្នកអាចមើលមកពាក្យយើងវិញណា។ អញ្ចឹងយើងមើលអត្ថន័យបកប្រែរបស់យើងគាត់ទៅរៀងខ្លួនច្បាស់ហើយ យើងមើលការសរសេរគំនូសច្បាស់ហើយ អ្នកនេះអាចបន្តទៅមើលប្រយោគមេរៀនរបស់យើងបន្តទៀត។ អញ្ចឹងសូមបញ្ជាក់ អ្នកគ្នាត្រូវតែសួរ ហើយបើសិនជាមានចម្ងល់ណាដែលសឺបង្ហាញទៅ អ្នកនេះគិតថាអត់ទាន់ស្ដាប់ទាន់ អត់ទាន់ច្បាស់អី អាចសួរសិនណា។ អូខេ អញ្ចឹងអ្នកនេះមើលបន្តទៅកន្លែងប្រយោគនៅក្នុងមេរៀនរបស់យើង គេមាន6ប្រយោគនេះ។ អញ្ចឹងគេដាក់អ្នកនេះដល់ទៅ6ប្រយោគហ្នឹងរៀងច្រើន ប៉ុន្តែប្រយោគហ្នឹងអត់វែងខ្លាំងទេ មួយមុំដែលជាអត្ថន័យសំណួរសម្លើយ ឬក៏ការសរសេរឃ្លាបន្ថែមឲ្យព្រោះស្ដាប់ទៅលើតាមមេរៀនរបស់យើងដែលគេបាន បញ្យល់មកអញ្ចឹងដល់អ្នកមើលទៅតើមានប្រយោគអីខ្លះហើយយើងអាចនិយាយបកប្រែថាម៉េចអញ្ចឹងមើលតាមដានជាមួយ老師老師នឹង note ការបកប្រែបញ្យល់ហើយដល់អ្នកស្ដាប់ឲ្យទាន់ហើយបកប្រែទុកផងណាសូមការធ្វើការ note ឬក៏កត់ត្រាទុកដើម្បីអ្នកគ្នាខ្លួនឯងយើងចំណាំខ្លាចពេលស្ដាប់លឺចប់ទៅស្អែកឡើយអ្នកនេះភ្លេចកន្លែងណាមួយពាក្យភ្លេចណាបន្តិចការបកប្រែរបស់យើងក៏ទៅជារៀងខុសតិចដែរណាអញ្ចឹងត្រូវតែចាំគ្រប់ពាក្យគ្រប់អក្សរគ្រប់កន្លែងដែលយើងរៀនហើយនឹងដូចគ្នាអញ្ចឹងប្រយោគទី1ហាន់យីណានពូណានយើងប្រែថាតើភាសាចិនពិបាកឬមិនពិបាកឬក៏យើងនិយាយបែបពាក្យកាត់យើងតើពិបាកឬទេតើភាសាចិនពិបាកឬទេប្រយោគទី1ប្រយោគទី2យើងជាចម្លើយគេដាក់ថាហាន់យីពូណានភាសាចិនមិនពិបាកទេពូណានគេនិយាយថាមិនពិបាកពូណានទីដល់ប្រយោគទី3今天作业多不多តើកិច្ចការផ្ទះនៅថ្ងៃនេះ今天作业多不多តច្រើនតែពេលយើងសួរសំណួរថាច្រើនឬទេយើងអាចសួរតមកឬក៏តពូតអញ្ចឹងយើងអាចបកប្រែថាតើថ្ងៃនេះកិច្ចការផ្ទះឬកិច្ចការផ្ទះនៅថ្ងៃនេះតពូតច្រើនឬទេតពូតច្រើនឬទេបើយើងនិយាយថាច្រើនហិនតបើយើងនិយាយថាមិនច្រើនពូតអញ្ចឹងចម្លើយគឺយើងស្រួលឆ្លើយទេបើនឹងទេស្ដាប់យល់ពាក្យដែលយើងនិយាយជាសំណួរនឹងហើយតែយើងមើលចម្លើយទី4គេដាក់ថាជីងធានជួយហិនតកិច្ចការផ្ទះនៅថ្ងៃនេះច្រើនណាស់តែបើនេះចង់ដាក់ថាមិនច្រើនពូតលុបហិនចឹងដាក់ពូតហិនតច្រើនណាស់កិច្ចការផ្ទះនៅថ្ងៃនេះច្រើនណាស់យកទី5ហាន់អ៊ីខថ្នាក់ឬក៏មុខវិជ្ជាភាសាចិនយោអ៊ីស៊ឺម៉ាគួរឲ្យចាប់អារម្មណ៍គួរឲ្យចូលចិត្តឬទេយោអ៊ីស៊ឺម៉ាសំណួរបែបហ្នឹងណាហាន់អ៊ីខយោអ៊ីស៊ឺម៉ាតើថ្នាក់ភាសាចិនគួរឲ្យចូលចិត្តគួរឲ្យចាប់អារម្មណ៍ចង់រៀនឬទេចាំមើលចម្លើយទី6ហាន់អ៊ីខហិនយោអ៊ីស៊ឺអញ្ចឹងគេសួរហាន់អ៊ីខយើងតម្លាក់ហាន់អ៊ីខមកវិញយោអ៊ីស៊ឺម៉ាអញ្ចឹងម៉ាគឺជាសំណួរបញ្ជាក់ថាបិទមែនឬទេដែរឬទេអញ្ចឹងបើមែនគឺយោអ៊ីស៊ឺបើមិនមែនមេយោអ៊ីស៊ឺណាផ្ទុយមកវិញបើមិនជាងឆ្លើយថាមិនមែនគឺមេយោអ៊ីស៊ឺអញ្ចឹងអ្នកមើលចម្លើយគេដាក់ថាហាន់អ៊ីខហិនយោអ៊ីស៊ឺមុខវិជ្ជាភាសាចិនមានភាពតាក់ទាញគួរឲ្យចាប់អារម្មណ៍ណាស់គួរឲ្យចូលចិត្តណាស់យើងប្រែបែបហ្នឹងបានណាហិនយោអ៊ីស៊ឺអូខេអញ្ចឹង6ប្រយោគចប់ហើយអ្នកគ្នាស្ដាប់ម្ដងទៀតទៅសិននឹងអានឲ្យបកប្រែម្ដងទៀតហើយវាជាសំណួរចម្លើយសំណួរចម្លើយតាមប្រភេទសំណួរអ្នកគ្នាចាំចងចាំទុកថាយើងគួរទៅសួរបែបហ្នឹងហើយយើងឆ្លើយថាម៉េចពេលបកប្រែយើងបើគេសួរសំណួរបែបហ្នឹងយើងបកថាម៉េចចម្លើយបើគេឆ្លើយមកយើងបកថាម៉េចអញ្ចឹងអ្នកគ្នាទៀងទាត់ពាក្យដែលយើងបានរៀនហើយគង់វាបញ្ចូលគ្នាអត្ថន័យយើងចងចាំហើយទៅយើងអាចរៀនក្នុងការនិយាយក៏ត្រូវយើងបកប្រែក៏ត្រូវណាតែអញ្ចឹងយើងមានប្រយោគទី1ម្ដងទៀតណាគឺប្រយោគសារថ្មីអ្នកស្ដាប់ឲ្យទាន់ហើយយើងនឹងបន្តទៅលំហាត់បន្ទាប់ពេលចប់អាហ្នឹងហើយណាអញ្ចឹងស្ដាប់ទាន់ធ្វើការកត់ត្រាធ្វើការសរសេរសភៅដល់គ្នារៀងខ្លួនប្រយោគទី1ហាន់អ៊ីណានពូណានតើភាសាចិនពិបាកឬទេប្រយោគទី2ហាន់អ៊ីពូណានភាសាចិនមិនពិបាកទេប្រយោគទី3今天作业多不多តើកិច្ចការផ្ទះថ្ងៃនេះច្រើនឬទេទី4今天作业很多កិច្ចការផ្ទះនៅថ្ងៃនេះច្រើនណាស់ទី5汉语课有意思吗តើថ្នាក់ភាសាចិនឬក៏មុខវិជ្ជាភាសាចិនមានភាពទាក់ទាញគួរឲ្យចាប់អារម្មណ៍ដែរឬទេគួរឲ្យចូលចិត្តឬទេទី6ហាន់អ៊ីខហិនយោអ៊ីស៊ឺថ្នាក់ភាសាចិនឬក៏មុខវិជ្ជាភាសាចិនគឺមានភាពទាក់ទាញគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់គួរឲ្យចូលចិត្តខ្លាំងណាស់តែអញ្ចឹង6ប្រយោគចប់ហើយអ្នកគ្នាអាចកត់ត្រាបកប្រែហើយធ្វើការចងចាំហើយយើងអាចបង្កើតបដូរប្រយោគតិចតិចបានណាយើងសួរពីសំណួរយើងដូរជាពាក្យសំណួរផ្សេងឬក៏ដូរនាមផ្សេងដើម្បីសួរក៏បានយើងអាចដូរចម្លើយ ដាក់បដិសេធឬក៏ដាក់ស្របក៏បានស្រេចចិត្តដល់គ្នាហើយយើងរៀនដូរចម្លើយរៀនដូរការបកប្រែហើយរៀនមើលអានឲ្យត្រូវរៀនបកប្រែខ្លួនឯងឲ្យច្បាស់ស្ទាត់ជាងមុន OK បន្ទាប់ពីចប់ប្រយោគទាំង6ដោយសារវាជាប្រយោគដែលសាមញ្ញហើយងាយស្រួលជាងប្រយោគផ្សេងៗខ្លះអញ្ចឹងនឹងសើប្រយោគបែបរៀងលឿនហើយអ្នកនេះសូមកត់ត្រាបកប្រែទុកហើយកាត់កត់ការបកប្រែមួយមួយឲ្យច្បាស់ហើយយើងរៀនអានរៀនបកប្រែឡើងវិញខ្លួនឯងរៀងខ្លួន។